បាទសូមគោរពខ្ញុំបាទលីស្ទាយបាទហ្នឹងហើយបងប្អូនថ្ងៃនេះគឺខ្ញុំចង់និយាយពីការនិយាយបន្តិចបងប្អូនបាទហ្នឹងហើយបងប្អូនបាទយើងទាំងអស់គ្នាដឹងហើយថាការនិយាយគឺជាចំណែកមួយយ៉ាងសំខាន់នៅក្នុងដំណើរការជីវិតនៃការរស់នៅរបស់មនុស្សយើងគ្រប់រូបបងប្អូនបាទការរស់នៅក្នុងសង្គមយើងដាច់ខាតបាទត្រូវតែមានការពាក់ព័ន្ធជាមួយនឹងអ្នកដទៃជាច្រើនបាទគឺច្រើនសន្តានណាស់ហ្នឹងហើយបងប្អូនបាទការប្រើសិល្បៈក្នុងការនិយាយជារឿងមួយដែលមនុស្សយើងគួរតែហ្វឹកហាត់ឲ្យបានស្ទាត់ជំនាញផងដែរបងប្អូនបាទហ្នឹងហើយទំនាក់ទំនងគ្នាមានច្រើនប្រភេទការនិយាយក៏ជាទំនាក់ទំនងមួយបែបដែរបងប្អូនហ្នឹងហើយបុរាណបានពោលថាបងប្អូនបាទនិយាយល្អជាសេរីដល់មាត់និយាយល្អជាសេរីដល់មាត់បាទពេលដែលយើងនិយាយអ្វីដែលល្អឬនិយាយអ្វីដែលមានប្រយោជន៍អ្នកស្ដាប់នឹងនាំគ្នាកោតសរសើរហើយបើមនុស្សនៅជុំវិញខ្លួនយើងចូលចិត្តស្វែងរកភាពជោគជ័យឬក៏ការអភិវឌ្ឍខ្លួនផងនោះបាទនឹងព្រមទទួលស្គាល់យើងបាទហើយនឹងយកយើងជាគំរូយ៉ាងពិតប្រាកដបាទបងប្អូនបាទយើងគឺមិនអាចបដិសេធបានឡើយថាកលឹះនៃជោគជ័យបងប្អូនគឺជាចំណែកមួយដែលតេតងនឹងការនិយាយក្នុងជំហានដំបូងរបស់មនុស្សយើងនឹងឯងបាទនឹងឯទំនាក់ទំនងអាចជាឥទ្ធិពលនឹងបង្កើតឲ្យមានភាពជោគជ័យប៉ុន្តែបើផ្ទុយទៅវិញវាក៏អាចបំផ្លាញភាពជោគជ័យរបស់យើងបានដែរនឹងឯអ្នកដែលគេមានសិល្បៈក្នុងការនិយាយបងប្អូនបាទនិយាយល្អតែងតែទទួលបាននៅភាពរលូនស្ទើរតែគ្រប់ផ្នែកទាំងអស់ហ្នឹងហើយពាក្យសម្ដីបងប្អូនបាទពាក្យសម្ដីជាចំណុចដំបូងដែលអាចឲ្យអ្នកដែលកំពុងតែមានប្រស័យតាក់ទងជាមួយមានអារម្មណ៍យ៉ាងពេញចិត្តនិងចូលចិត្តយើងបានបងប្អូនបាទដូច្នេះហើយប្រសិនបើយើងអាចបង្កើតសមត្ថភាពផ្នែកនៃការនិយាយឲ្យមានភាពរឹងមាំនិងមានគុណភាពកាន់តែប្រសើរនោះបាទគឺជារឿងមួយដែលជាឥទ្ធិពលដល់ជីវិតរបស់យើងគ្រប់ជ្រុងជ្រោយពិតប្រាកដយើងមិនបាច់ចាំជាអ្នកនិយាយច្រើនក៏អាចฝึกហាត់ការនិយាយឲ្យคล้ายជាអ្នកដែលទទួលនៅភាពជោគជ័យបានដែរបាទដូចនិយាយខាងដើមបាទគឺនិយាយល្អជាសេរីដល់មាត់បាទបើយើងនិយាយស្ដីបានល្អនៅទីបំផុតបាទរឿងពិបាកនៅក្នុងជីវិតនឹងคล้ายទៅជារឿងងាយដែលយើងនឹកស្មានមិនដល់បងប្អូនបាទហ្នឹងហើយបងប្អូនបាទមួយទៀតគឺមិនត្រូវនិយាយមុនគិតបងប្អូនបាទហ្នឹងហើយពាក្យនិយាយគឺជារឿងដែលមិនអាចកែបានបងប្អូនពេលដែលយើងនិយាយអ្វីចេញមកហើយបាទគឺយើងត្រូវតែទទួលខុសត្រូវកុំឲ្យការនិយាយធ្វើជាម្ចាស់យើងដាច់ខាតបាទតែយើងត្រូវតែធ្វើជាម្ចាស់នៃការនិយាយណាបងប្អូនបាទហ្នឹងហើយគ្រប់ពេលដែលយើងនិយាយអ្វីជាមួយនរណាក៏ដោយបាទគឺយើងត្រូវតែគិតពិចារណាត្រេះរិះឲ្យបានល្អជាមុនសិនថាពាក្យពេចន៍ដែលយើងនិយាយចេញមកនោះគឺវាមានផលប៉ះពាល់អារម្មណ៍ដល់អ្នកណាខ្លះបាទហើយក៏ប៉ះពាល់គេអត់បាទឬក៏យើងធ្វើឲ្យអ្នកណាម្នាក់គេខូចចិត្តដោយសារតែពាក្យសម្ដីរបស់យើងឬក៏យ៉ាងណាពេលខ្លះក៏យើងត្រូវគិតថាពេលនេះដែលយើងនិយាយទៅនឹងបងប្អូនគឺវាមានផលអាក្រក់ឬក៏បង្កើតសត្រូវអត់បាទព្រោះថាស្ដីមួយម៉ាត់ពីរម៉ាត់ក៏អាចស្លាប់យើងបានដែរអញ្ចឹងមុននឹងយើងនិយាយអ្វីមួយបាទត្រូវឆ្លងកាត់សម្រាប់សម្រាំងពីខួរក្បាលចិត្តគំនិតឲ្យបានល្អជាមុនសិនបាទតើពាក្យពេចន៍ដែលយើងនិយាយទៅនឹងមានគុណធម៌និងមានភាពត្រឹមត្រូវអត់សោកសៀតបំផ្លិចបំផ្លាញអ្នកដទៃអត់បាទអញ្ចឹងមុននឹងនិយាយយើងត្រូវគិតបាទកុំឲ្យមាត់លះជាងខួរក្បាលអញ្ចឹងបងប្អូន